ចៅអមរីមអូនស្គាល់អត់ ហ៎សុខហេ ណាសុកហេង OK ចាំគ្រូជូនចាំគ្រូយកទៅឲ្យគាត់ណាអាហឹមអរគុណណាធ្វើតាមសំណូមពររបស់សំណាងពេលនេះខ្ញុំបានយកបាទជាសម្ភារៈក៏ដូចជាមានដូចជាមីបាទមីមួយកេះហើយទឹកទឹកបរិសុទ្ធចំនួនមួយកេះខោទឹកនោមប៉ៅប៉ៅមួយថង់ធំហើយជាមួយនឹងអង្ករចំនួនហើយ20គីឡូហើយក្នុងនោះដែរក៏មានថវិកាចំនួន100000រៀលដែលនេះជាការឧបត្ថម្ភរបស់លោកហេងគ្រីដែលគាត់គឺជាអគ្គនាយកនៃក្រុមហ៊ុនខោទឹកនោមប៉ៅប៉ៅកម្ពុជា បាទលោកបានជួយឧបត្ថម្ភដល់អ្នកមីងហើយចំពោះអ្នកមីងគាត់មានបញ្ហាបាទសុខភាពក៏ដូចជាជីវភាពគាត់ក៏ខ្សត់ខ្សោយដែរហើយបញ្ហាសុខភាពគាត់រ៉ាំរ៉ៃច្រើនឆ្នាំមកហើយបងប្អូនទាំងអស់គ្នាគាត់បានទៅមន្ទីរពេទ្យទីច្រើនបាទហើយចំណាយថវិកាអស់ច្រើនរហូតដល់បាទអស់អស់ស្ទើរតែអស់ពីខ្លួនតែមិនអាចមើលជំងឺជំងឺរបស់គាត់ជាបងប្អូនទាំងអស់គ្នាបាទមើលគាត់ថាគេនិយាយប្រាប់ថាគាត់មហារីកច្រមុះផងតាក់ទងជាមួយនឹងច្រើនបងប្អូនទាំងអស់គ្នាសួរគាត់នាំគាត់ទៅគាត់និយាយបដាអួលទឹកភ្នែកយំបដាបងប្អូនហើយខ្ញុំបាទក៏សូមអរគុណដល់ខាងក្រុមហ៊ុនខោតនំប៉ៅប៉ៅក៏ដូចជាលោកហេងគ្រីដែលជាអគ្គនាយកក្រុមហ៊ុនខោតនំប៉ៅប៉ៅកម្ពុជាបាទដែលមានចិត្តស្រឡាញ់និងចេះតែជួយទៅដល់ប្រជាពលរដ្ឋដែលមានការខ្វះខាតនិងមានបញ្ហាជីវភាពបាទអរគុណច្រើនជូនពរឲ្យលោកនិងក្រុមហ៊ុនមានជួបតែសំណាងល្អរកទទួលទានមានបាននិងជួបតែសេចក្តីសុខគ្រប់ពេលវេលាគ្រប់ទីកន្លែងបាទអរគុណច្រើនជំរាបលាជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាទអរគុណ។